ពាក្យទូលមានណែនាំរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូបរិយត្តិទើនៅក្នុងគម្ពីរបត្រៃបិដកនោះទាំងអស់ហៅបរិយត្តិផ្នែកទ្រឹស្ដីណាតែញោមញាតិពុទ្ធបរិស័ទអត់បានរៀនទេបរិយត្តិណាចេះតែធ្វើតតគ្នាមិនទេណាយវាប្រះចាកធ្វើអីក៏ដល់តែយើងមិនបានរៀនទ្រឹស្ដីរៀនបរិយត្តិយកហើយចេះដឹងយកមកបដិបត្តិអនុវត្តប្រះចាកហើយបើសម្រាប់អ្នកបួសជាភិក្ខុជាបព្វជិតក្នុងពុទ្ធសាសនានេះបើមិនបានសិក្សាបរិយត្តិធម៌គឺសិលសមាធិបញ្ញាដែលជាពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងច្បាស់លាស់ទេយកមកបដិបត្តិអនុវត្តដោយខ្លួនឯងក្តីឬនាំអ្នកដទៃឲ្យគេបដិបត្តិអនុវត្តវាប្រះចាកអត់រួចខ្លួនទេត្រូវអាបត្តិត្រាបត្តិគឺមានទោសកំហុសព្រោះយើងជាមនុស្សដែលមិនបានសិក្សារៀនសូត្របរិយត្តិឲ្យចេះតែព្រាវព្រាវនាំគេធ្វើទៅវាប្រះចាកផ្លូវពុទ្ធសាសនាណាហើយញោមញាតិពុទ្ធបរិស័ទសត្វតែមានវត្ថុបំណងការគោរពបដិបត្តិពុទ្ធសាសនាដើម្បីនឹងចង់ចេញរួចចាកទុក្ខចង់ឲ្យរួចចេញរួចចាកទុក្ខក្នុងជីវិតមនុស្សនេះរស់នៅជាមនុស្សនឹងឲ្យវាបានសោកក្នុងជីវិតជាមនុស្សនោះដល់អស់ជីវិតទៅបានសុខនៅក្នុងសុគតិភពបន្តទៅទៀតក្រៃលែងលើសលែងពីសុគតិភពទៀតគឺទៅកាន់ព្រះនិព្វានចេញចាកសង្សារទុក្ខនេះទៅកាន់ព្រះនិព្វានទេសុខញោមញាសារប្រាថ្នាចង់បានចេញរួចពីទុក្ខនោះបីថ្នាក់នឹងឯងថ្នាក់ទី1ជីវិតជាមនុស្សឲ្យបានសុខអស់ជីវិតទៅកាន់សុគតិហើយនឹងឆ្លងចេញពីសង្សារទុក្ខនេះទៅកាន់សង្សារវដ្តនេះទៅកាន់ព្រះនិព្វានហ្នឹងសើមបំណងបីយ៉ាងប្រយោជន៍ទាំងបីយ៉ាងហ្នឹងគឺប្រយោជន៍នៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងតែប្រយោជន៍ទាំងបីយ៉ាងហ្នឹងលើកឹងណាតែញោមញាតិស្គាល់ផ្លូវស្គាល់ទ្រឹស្ដីស្គាល់បរិយត្តិណាបដិបត្តិទៅទៅបានសម្រេចទៅតាមទឹកចិត្តបំណងរបស់ញោមញាតិតែញោមញាតិអត់ដឹងថាគេធ្វើម៉េចក្នុងពុទ្ធសាសនាពុទ្ធលោកបង្រៀនឲ្យធ្វើអីខ្លះណែនាំឲ្យធ្វើខ្លះអត់យល់តែនឹងគ្រោះថ្នាក់ធំសម្រាប់ពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាហ្នឹងព្រោះធ្វើទៅតាមគ្នាតតតតទាំងពើហ្នឹងមិនដឹងហេតុផលអីទៅដល់សោះស្មើនឹងបុរាណលោកពោលថាសត្វអណ្ដើកញោមស្គាល់ទេអណ្ដើកណាញោមស្គាល់អណ្ដើកទេបើថាមិនស្គាល់អណ្ដើកឯងមិនដឹងថាម៉េចទៀតទេនេះសត្វអណ្ដើកនេះវាមិនដូចសត្វដទៃនានាទេសត្វដទៃនានាទីវាទុកសុទ្ធវាពងវាអីរួចទៅវារសាពងវាវាក្រាបក្រុងពងវាណារសាដើម្បីឲ្យវិញ្ញាណកើតជាកូននឹងបានតែកើតជាកូនហើយសត្វនោះទៅរកចំណីមកចិញ្ចឹមកូនទៀតពួកបាក់សាបាក់សីអីទាំងអស់ចឹងតែសត្វអណ្ដើកនេះវាខុសគេកាលណាបើវាដល់ថ្ងៃខែដែលវាត្រូវពងវាទៅកកាយរូងកាយរូងឲ្យទៅពងសត្វដទៃទៀតមួយថ្ងៃពងតែមួយទេអណ្ដើកនេះទៅពងម្ដងមានប្រមាណពងទាំងអស់តែមកពេលហ្នឹងឯងឬវាខុសពីគេចឹងដល់ពងរួចហើយអស់ពងហើយវាកកាយដីមកលុបអាដៅពងវាណាដល់លុបរួចទៅមេដើរចោលបាត់ទៅអត់មានអើពើថាមករសាពងមកមើលពងអត់ទេបងដើរទៅបាត់អាពងហ្នឹងក៏វាញើសកើតជាកូនឡើងដោយខ្លួនឯងអត់បានមេឲ្យមកក្រុងរសាទេដល់ញើសហើយនេះទៅក៏កាយដីហ្នឹងចេញមក កូនដើកណាញោមណាចេញមកវាអើតក្បាលផុតពីរូងមកមើលមកលើដីលោកថាតែឃើញសត្វអីវាថានឹងឯងម៉ែវាណាតែអើតមកឃើញគោថាគោនឹងម៉ែវាសំគាល់អញ្ចឹងអើតមកឃើញក្របីថាក្របីនឹងម៉ែវាអើតមកឃើញមាន់ឃើញស្អីអើតែអើតមកដំបងឃើញសត្វអីថានឹងម៉ែវាអានឹងវាធៀបបាននឹងញោមញាតពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនាមិនបានរៀនអញ្ចឹងឲ្យតែឃើញស្ដីចេះថាពុទ្ធសាសនាតែទាំងអស់នឹងឯងដល់បានទេញោមណាដោយសត្វដើកចឹងឯងទេពីតាមពេទ្យម៉ែរបស់ដើកមានគោមានក្របីមានមាន់ណាគឺដើកប៉ុន្តែដើកឧពងនោះដើរចោលទៅបាត់ទៅដល់កូនញើសឡើងឃើញសត្វអីបើថានឹងអញម៉ែវាដូចញោមញាតកាន់ពុទ្ធសាសនាអញ្ចឹងឯងឃើញតែគេធ្វើអីថានឹងឯងពុទ្ធសាសនាណាក៏ចេះតែធ្វើចេះតែបដិបត្តិតាមទៅនេះជាគ្រោះថ្នាក់បំដូចជាដើកយ៉ាងឯងដើម្បីតែញោមណាបានអាត្មាភាពតែងទៅទេសនាក្តីតាមពិធីបុណ្យក្តីចេះតែសម្ដែងអំពីពុទ្ធសាសនានឹងបញ្យល់ឲ្យញោមញាតពុទ្ធបរិស័ទស្គាល់ដឹងថាអ្វីទៅជាពុទ្ធសាសនាអ្វីដែលមិនមែនពុទ្ធសាសនាឲ្យវាច្បាស់លាស់ចឹងក៏មកតែឃើញស្អីគេចេះតែថាពុទ្ធសាសនាអ្វីជាពុទ្ធសាសនាដែរនឹងវាអត់ត្រូវទេម្យ៉ាងទៀតអាត្មាតែងសម្ដែងទេសនាតែងយកភាសិតបុរាណលោកតែងពោធិសត្វបរោខោអង្គុយមេឃពោទៅស៊ីផ្លែជ្រៃអានេះវិញចឹងសងៃញោមញាតអ្នកកាន់ពុទ្ធសាសនាទៅស៊ីផ្លែជ្រៃនឹងច្រើនណាស់ណាបងច្រើនណាស់កាន់ពុទ្ធសាសនាតែមិនដឹងជាពុទ្ធសាសនានឹងជាអីគេថាសត្វបរោខោអង្គុយដើមពោដើមពោទុកដូចជាតួពុទ្ធសាសនាផ្លែពោក៏មានប៉ុន្តែមិនបរិភោគទេទៅបរិភោគឯផ្លែជ្រៃនោះជ្រៃមិនពុទ្ធសាសនាណាពេលណាវាខុសគ្នាអញ្ចឹងផ្លែពោមិនបរិភោគថាមិនបរិភោគផ្លែពោដោយរឿងអីថាមកវាអត់ដឹងថាផ្លែពោនឹងវាប្រកែជាឱសថដែលប្រកែដែលបរិញោមញាតពិសាផ្លែពោទៅនឹងអាចរំដោះរួចចាកទុកទោសទាំងបានហ្នឹងអត់ដឹងថាទេផ្លែជ្រៃហ្នឹងប្រកែជាងទៅបរិភោគផ្លែជ្រៃអាហ្នឹងថាសត្វបរោខោអង្គុយមេឃពោទៅស៊ីផ្លែជ្រៃបានជាអាត្មាភាពទេសនាបញ្យល់ញោមញាតហ្នឹងកុំឲ្យវាទៅជាសត្វបរោខោហ្នឹងឲ្យវារួចចេញពីបរោខោចេញទៅផ្លែពោយើងមានតាពោមានផ្លែរបស់ពោផ្លែរបស់ពោគឺអីគឺសិលសមាធិបញ្ញាហ្នឹងជាផ្លែរបស់ពោហ្នឹងតើតែញោមបដិបត្តិក្នុងសិលក្នុងសមាធិក្នុងបញ្ញាទៅបរិស័ទបរិភោគផ្លែពោសិលសមាធិបញ្ញានឹងឯងជាមេគាផ្លូវដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកឲ្យញោមញាតពុទ្ធបរិស័ទធ្វើដំណើរដើម្បីចេញចាកទុក្ខទុក្ខក្នុងជីវិតមនុស្សទុក្ខក្នុងបរលោកអបាយភូមិនោះឲ្យវាផុតទាំងអស់ទៅហ្នឹងហើយបានសេចក្តីសុខក្នុងមនុស្សក្នុងឋានសួគ៌និងព្រះនិព្វានព្រោះញោមញាតតែងប្រាថ្នាអើយសូមឲ្យខ្ញុំបានសម្រេចសម្បត្តិមនុស្សសម្បត្តិសួគ៌សម្បត្តិនិព្វានអានេះវាគ្រាន់តែតាំងចិត្តទេទៅបន់ស្រន់អញ្ចឹងឲ្យបានថាខ្លួនចេញចាកបានសេចក្តីសុខក្នុងមនុស្សក្នុងសួគ៌និព្វានមិនមែនទៅថាអញ្ចឹងបានទេណាត្រូវតែបដិបត្តិបដិបទាការបដិបត្តិក្នុងសិលសមាធិបញ្ញាបរិភោគផ្លែពោហ្នឹងបានវាបានសម្រេចមែនទេពុទ្ធសាសនាបញ្ញោមញាតពុទ្ធបរិស័ទជាដល់បានឃើញទៅបរិភោគតែផ្លែជ្រៃពេញចិត្តណាស់ផ្លែជ្រៃឆ្ងាញ់បុរាណលោកធៀបប្រៀបឥឡូវទេសនាថ្ងៃនេះ ថាមិនទេយូរពេកទេបើមើលទៅបែរជាមិនផុតពី1ម៉ោងទេបញ្យល់ញោមញាតពោឲ្យស្គាល់ពីពុទ្ធសាសនាហើយនឹងសាសនាដទៃសាសនាដទៃគឺសាសនាព្រាហ្មណ៍ឥឡូវនិយាយតែសាសនាព្រាហ្មណ៍និងសាសនាពុទ្ធតែពីរប៉ុណ្ណឹងចុះតែមានសាសនាដទៃទៀតក៏មិនខុសគ្នានឹងសាសនាព្រាហ្មណ៍ទេសូមឲ្យញោមញាតជ្រាបអញ្ចឹងដែលជាញោមញាតពុទ្ធបរិស័ទកាន់ពុទ្ធសាសនាតែពាក្យតែពុទ្ធសាសនាមិនដឹងជាស្អីផងនិយាយគ្រប់តែគ្នាអើយខ្ញុំអ្នកកាន់ពុទ្ធសាសនាអ្នកគោរពពុទ្ធសាសនាមិនដឹងថាពាក្យពុទ្ធសាសនានឹងមានអត្ថន័យអីអត់ទាំងដឹងទេចឹងគេได้ว่าធ្ងន់កាន់តែធ្ងន់ទៅណាបើថ្ងៃជំរាបពីពាក្យថាពុទ្ធសាសនាហ្នឹងឲ្យយល់មុនសិនពាក្យថាពុទ្ធសាសនាជាភាសាបាលីមិនមែនភាសាខ្មែរទេតែក៏ប៉ុន្តែខ្មែរយើងយកភាសាបាលីហ្នឹងមកពោលជាភាសាជាតិរបស់យើងទៅភាសាបាលីដូចភាសាអង់គ្លេសដូចភាសាបារាំងដូចភាសាថៃអីយ៉ាងឯងបើសិនណាជាមិនប្រែមកជាភាសាជាតិរបស់ប៉ុនយើងឬជាតិមួយមួយយ៉ាងទេអត់យល់ដឹងអីទេដូចខ្មែរយើងកាន់ពុទ្ធសាសនាយកភាសាបាលីមកនិយាយដើម្បីបានប្រែអត់ឲ្យទៅជាខ្មែរអត់យល់អត្ថន័យថាម៉េចទេដូចជាពាក្យថាពុទ្ធសាសនាពុទ្ធៈហើយនឹងសាសនានឹងវាពីរព្យាង្គគេយកមកតគ្នាភ្ជាប់ពុទ្ធៈនិងសាសនាគេយកមកតគ្នាទៅជាពុទ្ធសាសនាពុទ្ធៈប្រែថាជាខ្មែរថាលោកអ្នកត្រាស់ដឹងលោកអ្នកដឹងលោកអ្នកចាក់ធ្លុះអ្វីអ្វីសពគ្រប់ទាំងអស់ដោយបញ្ញាញាណញោមសូត្រពុទ្ធគុណប្រែបានដល់សូត្រពុទ្ធគុណតិពិសោប្រែដឹងហើយលោកវិទូបាលីប្រែជាខ្មែរទៅលោកត្រាស់ដឹងនៅត្រៃលោកពុទ្ធលោកត្រាស់ដឹងនៅលោកទាំង3មនុស្សលោកទេវលោកយមលោកអសង្ខារលោកលោកដឹងទាំងអស់អាលោកទាំង3ហ្នឹងសំដៅទៅលើសង្ខារលោកនឹងមួយសត្វលោកមួយនឹងឱកាសលោកមួយលោកនេះសង្ខារលោកគឺទីដែលសង្ខារនឹងប្រជុំតបតែងឲ្យកើតឡើងតាំងពីដីទឹកភ្លើងខ្យល់រុក្ខជាតិព្រៃព្រឹក្សាទាំងអស់ខោសង្ខារលោកលោកទី2សត្វលោកទីដែលសត្វកើតមានមនុស្សលោកទេវលោកនិងយមលោកព្រហ្មលោកយមលោកជាដើមអានេះទីដែលសត្វកើតទី3ឱកាសលោកប្រទេសដែលវាលំហដាច់ពីគេគ្មានអីទាំងអស់លហើយឱកាសលោកទាំង3ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបបានទាំងអស់ជ្រាបហ្នឹងមិនមែនពិបាកធ្វើដំណើរទៅកាន់លោកមួយមួយទៅត្រួតទៅពិនិត្យមើលអត់តែនៅគង់តែស្ងៀមបើបញ្ញាចាក់ធ្លុះដឹងទាំងអស់អង្គុយតែស្ងៀមដឹងទាំងអស់នេះការត្រាស់ដឹងហ្នឹងបានន័យថាពុទ្ធៈគឺលោកអ្នកត្រាស់ដឹងលោកអ្នកដឹងដោយបញ្ញាញាណរបស់លោកលោកដឹងចឹងពុទ្ធអានេះពាក្យថាពុទ្ធៈហ្នឹងមានន័យចឹងឬបើនិយាយខ្លីថាជាមហាទស្សនវិទូជាលោកវិទូអ្នកកំពូលអ្នកប្រាជ្ញនៅលើផែនដីមានណាមានបញ្ញាស្មើនឹងព្រះសម្មាសម្ពុទ្ធជាបរមគ្រូទេសាសនាប្រែតែពាក្យទូនមានពាក្យព្រានប្រដៅពាក្យនឹមពាក្យបញ្យល់ចាដល់មនុស្សទាំងឡាយទាំងពួងនេះទៅតាមការត្រាស់ដឹងរបស់ពន្លកហ្នឹងព្រោះកន្លែងខ្លះយើងមើលអត់ឃើញយើងអត់ដឹងទេមានតែព្រះពុទ្ធដែលលោកទ្រង់ត្រាស់ដឹងបានបានលោកយកមកសម្ដែងប្រាប់យើងនោះបានសាសនៈប្រែតែពាក្យទូមានព្រានប្រដៅ ដល់បញ្ចូលគ្នាមកតែពុទ្ធសាសនាប្រែតែពាក្យទូលមានព្រិនបដៅរបស់លោកអ្នកត្រាស់ដឹងអានេះនិយាយជាខ្មែរសតដែរស្រាប់បានទេញោមណាអានេះចឹងហើយព្រះសម្មាសម្ពុទ្ធនេះខាងបស្ចិមប្រទេសគេទទួលស្គាល់ថាជាបិតារបស់អ្នកវិទ្យាសាស្ត្រអ្នកបស្ចិមប្រទេសណានៅទ្វីបអឺរ៉ុបបារាំងអាមេរិកអីហ្នឹងពីព្រោះសប្តាហ៍ថ្ងៃហ្នឹងពួកហ្នឹងគេទទួលស្គាល់ពុទ្ធសាសនាគេថាព្រះពុទ្ធមិនមែនអាទិទេព្រះពុទ្ធជាមនុស្សជាមហាទស្សនវិទូលោកមានបញ្ញាយល់ដឹងអ្វីធ្វើដែលលោកសម្ដែងមានហេតុមានផលស្របគ្នាតាមអ្នកវិទ្យាសាស្ត្រញោមគេទទួលស្គាល់យល់ដឹងថាព្រះពុទ្ធជាអីតែញោមញាតអ្នកកាន់ពុទ្ធសាសនាហ្នឹងពីកំណើតមកតពូជតពងវងតកលអត់ដឹងទេមិនដឹងថាព្រះពុទ្ធជាស្អីផងទេថ្ងៃនេះសម្ដែងឲ្យញោមញាតដឹងពីពុទ្ធសាសនាហ្នឹងច្បាស់លាស់ក្នុងពុទ្ធសាសនាហ្នឹងមានរតនត្រ័យ3រតនត្រ័យរតនៈប្រែថាវត្ថុដែលធ្វើទឹកចិត្តរបស់ញោមញាតបរិស័ទឲ្យឆ្លងផុតឲ្យរួចផុតពីសេចក្តីទុក្ខសេចក្តីក្តៅក្រហាយកង្វល់ខ្វល់ខ្វាយនោះដោយសាររតនៈទាំង3ហ្នឹងកៅរតនៈគឺវត្ថុដែលធ្វើឲ្យទឹកចិត្តរបស់ញោមញាតឆ្លងផុតពីសេចក្តីទុក្ខក្តៅក្រហាយចង្អៀតចង្អល់ហ្នឹងត្រៃ3រតនៈត្រៃ3ក្នុងពុទ្ធសាសនារតនៈទី1គឺពុទ្ធរតនៈរតនៈទី2គឺធម្មរតនៈរតនៈទី3គឺសង្ឃរតនៈនឹងជាមូលដ្ឋានជាឫសជាគល់នៃពុទ្ធសាសនាមានតែប៉ុណ្្នឹងឯងព្រះពុទ្ធជាមនុស្សដោយយើងមេនៃសាសនាលោកអ្នកត្រាស់ដឹងជាមនុស្សទី2ធម្មរតនៈជាពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធដែលមាននៅក្នុងគម្ពីរបត្រៃបិដកនឹងចំនួន84000ហ្នឹងព្រះសម្ដែងរយៈកាលថេរវេលា45ឆ្នាំ45ឆ្នាំណាញោមសម្ដែងទាំងយប់ទាំងថ្ងៃណាជាប្រយោជន៍ដល់សត្វលោកណានៅឈ្មោះថាព្រះធម៌ព្រះធម៌ហ្នឹងជាភាសាសំស្ក្រឹតបើបាលីថាធម្មៈធម៌ធម៌ហ្នឹងជាធម្មរតនៈទី2មានតែឈ្មោះតែគ្មានរូបទេព្រះធម៌មានតែឈ្មោះមានតែនាមអត់រូបរតនៈទី3គឺព្រះសង្ឃគឺសង្ឃរតនៈព្រះសង្ឃរតនៈក៏ជាមនុស្សដែរមនុស្សដូចគ្នាទាំងអស់រតនត្រ័យក្នុងពុទ្ធសាសនាមានតែ3ប៉ុណ្ណឹងឯងអ្នកដែលគោរពពុទ្ធសាសនាគេគោរពរតនៈ3ហ្នឹងឯងគេមិនទៅគោរពអីខុសពីហ្នឹងទេតែសម្រាប់ញោមញាតពុទ្ធបរិស័ទឃើញគោរពរតនត្រ័យទាំង3ដោយស្រាលស្រាលឃើញទៅគោរពរតនៈដទៃបានធ្ងន់ក្រៃលែងជាទីបំផុតហើយព្រះពុទ្ធលោកសម្ដែងតែរតនៈដតីក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងណារតនៈគ្រឿងដែលមនុស្សជាទីពឹងមានច្រើនបែបច្រើនយ៉ាងរាប់រយរាប់ពាន់រតនៈហ្នឹងប៉ុន្តែរតនៈដតីហ្នឹងមិនស្មើនឹងពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈទេនេះជាពុទ្ធដីការបស់ពុទ្ធវាខុសគ្នាចឹងម្ល៉េះអ្នកកាន់ពុទ្ធសាសនាគេគោរពតែពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដែលជាប្រភពនៃពុទ្ធសាសនាយកមកពុទ្ធជាមេសាសនាអ្នកប្រកាសពុទ្ធសាសនាជាមនុស្សធ្វើដែលព្រះអង្គសម្ដែងហើយជាធម្មរតនៈជាមគ្គដែលឲ្យញោមញាតបរិស័ទនឹងបដិបត្តិតាមពាក្យទូលមានទី3គឺសង្ឃរតនៈសង្ឃរតនៈជាមនុស្សដូចគ្នាបើព្រះសង្ឃនឹងមានពីរក្រុមពីរពួកទី1អរិយសង្ឃទី2សមតិសង្ឃអរិយសង្ឃពួកព្រះអរិយៈនឹងផុតពូជអស់ហើយមាននៅទៀតទេបរិនិព្វានអស់ហើយព្រោះអរិយសង្ឃ ជាសង្ឃសាវកហ្នឹងសប្តាហ៍ថ្ងៃនេះនៅតែសមតិសង្ឃទេសមតិសង្ឃគឺប្រសង្ឃដែលនៅជាបឋិជនលោកនៅមានកិលេសពេញខ្លួនដោយតែញោមញាតចឹងឯងបើព្រះអរិយសង្ឃលោកកំចាត់កិលេសអស់ហើយមានសេះសល់តែសមតិសង្ឃនៅប៉ុន្តែអរិយសង្ឃបរិនិព្វានទៅផុតឲ្យសប្តាហ៍ថ្ងៃនេះអ្នកដែលត្រូវត្រង់ពុទ្ធសាសនាមានសមតិសង្ឃហ្នឹងឯងបឋិជនរតនៈទាំង3ពុទ្ធបរិនិព្វានផុតទៅហើយអត់មានឃើញទៀតទេដូចជាបាត់អស់ហើយព្រះធម្មរតនៈមាននៅតែក្នុងគម្ពីរបត្រៃបិដកមែនទេមានតែសង្ឃរតនៈប្រទេសដែលមានរូបជាក់ស្ដែងឲ្យញោមញាតឃើញសប្តាហ៍ថ្ងៃនេះតែនិមិត្តរូបនៃពុទ្ធសាសនាហ្នឹងហើយព្រះសង្ឃរតនៈហ្នឹងការងាររបស់ព្រះលោកគឺសិក្សាព្រះបរិយត្តិធម៌ហ្នឹងឯងសិក្សាចេះចាំឲ្យលោកបដិបត្តិសម្រាប់អប់រំកាយវាចាចិត្តរបស់ព្រះលោកផងឆ្លៀតឱកាសដើម្បីនឹងបាត់បង្រៀនយល់ប្រាប់ដល់ញោមញាតពុទ្ធបរិស័ទនឹងផងចែកគ្នាផ្ដល់គ្នាទៅវិញទៅមកចាសប្តាហ៍ថ្ងៃនៅតែមួយទេរតនៈហ្នឹងដែលយើងដែលញោមញាតឃើញជាច្បាស់ប្រកបមែនទេមានតែប៉ុណ្ណឹងអូខ្ញុំមកអត់មានតាកតងអីខុសពីមនុស្សទេអត់មានទេពេលដល់ឃើញញោមញាតពុទ្ធបរិស័ទយើងនេះมันឃើញគោរពជ្រះថ្លាអីនងបរតនត្រៃពុទ្ធសាសនាប្រមាណទេឃើញទៅក៏រតនៈដតីក្រៅពុទ្ធសាសនាដោយច្រើនជំនឿនឹងរតនៈដតីក្រៅពីពុទ្ធហ្នឹងអាហ្នឹងមកវាអត់យល់វាគេណែញោមជ្រះថ្លាពុទ្ធសាសនាគេតែបញ្ញាសុំយកបរតនត្រៃជាទីពឹងទីរលឹកប្រកាសអញ្ចឹងថាយកពុទ្ធពធប្រសង្ឃមកជាទីពឹងទីរលឹកព្រោះជារតនៈក្នុងពុទ្ធសាសនាគេថាមុនសមាទានសិលគេសមាទានសារណគមមុនពុទ្ធាំសារណង្កិច្ឆាមិធម្មំសារណង្កិច្ឆាមិសង្ឃំសារណង្កិច្ឆាមិខ្ញុំសូមដល់ឬសូមយកពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកអានេះសំដែងណាបើបដិញ្ញាជាគម្រប់ម្ដងផងទុតិយំពេពុទ្ធាំធម្មំសង្ឃំសារណង្កិច្ឆាមិខ្ញុំសូមយកនៅពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកជាគម្រប់ពីរដងផងតតិយំពេពុទ្ធាំធម្មំសង្ឃំសារណង្កិច្ឆាមិខ្ញុំសូមយកពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកជាគម្រប់3ដងផងមានម្ដងមានពីរដងមាន3ដងញោមថាចុះថាតែម្ដងមិនបានទេថាតែម្ដងក៏បានបើនៅស្រាលពេកបើថា3ដងតម្រួតអវធ្ងន់ថាពិតប្រកបជាច្បាស់លាស់យកបរតនត្រៃទាំង3ជាទីពឹងហើយមិនយករតនៈដតីណាខុសពីពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកទេដល់បានទេញោមណាដល់ចុងក្រោយនេះសូត្រពុទ្ធគុណធម្មគុណសង្ឃគុណមាសកាណដ្ឋិមេសៈអញ្ញងបដិញ្ញាក្រោយណដ្ឋិមេសារណង្អញ្ញងពុទ្ធោមេធោមេសង្ឃោមេណាវត្ថុដតីជាទីពឹងរបស់ខ្ញុំបករណាមិនមានហើយមានតែពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹករបស់ខ្ញុំបករណាបដិញ្ញាហើយតាអញ្ចឹងបើគាត់ថាទេមិនមែនដូចមកថាទេអាត្មាមើលទៅវាមិនឃើញទេភាកច្រើនណាស់បើតែមានភ័យចង់បានអីនោះទៅសុំប្រអិនប្រព្រំអីសូនរីអីណាជារតនៈអាហ្នឹងណាមកអ្នកដែលច្បាស់លាស់តិចតួចណាស់ណាញោមណាតិចតួចណាស់យើងគិតមើលពុទ្ធលោកសំដែងប្រាប់ឲ្យមនុស្សកុំភូតភោកុហកគ្នាដល់បានទេដល់ញោមពុទ្ធបរិស័ទទៅកុហកអីពុទ្ធណា មិនកុហកប្រពន្ធណាតែពេលមានភ័យមានក្រចង់បានអីទៅសុំអីសូនរាយប្រព្រំឲ្យជួយទៅហ្នឹងទៅកុហកប្រពន្ធទៅពឹងឯនោះទៅវិញទៅពឹងឲ្យនោះជួយទៅវិញបើគិតមើលទៅទៅបោកប្រាស់ប្រពន្ធនឹងទៀតឃើញទេប្រពន្ធលោកប្រាប់តែកុំឲ្យកុហកគេញោមយកទៅកុហកឲ្យប្រពន្ធទៀតគិតមើលមែនទេហ្នឹងហើយដែលមិនស្គាល់មិនយល់សម្រាប់អ្នកកាន់ពុទ្ធសាសនាស្លាប់រស់ក្តីណាគឺគេមិនយករតនៈដតីមកជាទីពឹងទេអ្នកអាត្មាសូមបញ្ជាក់ចា៎តែញោមនៅតែទីពឹងរតនៈក្នុងដតីមកដាច់ត្រៃសរណគមមិនមែនពុទ្ធសាសនាទេអានឹងសូមជ្រាបអញ្ចឹងសូមជ្រាបអញ្ចឹងប៉ុន្តែអាត្មាមើលទៅភាកច្រើនណាញោមណាអត់ស្គាល់ទេវាច្រឡំឥឡូវនិយាយពីពុទ្ធសាសនារតនត្រ័យពុទ្ធសាសនាប៉ុណ្ណឹងសិនចឹងណាញោមណាតត្រូវម៉ោងនៅតែបន្តិចទៀតទេអានេះគេថាទេសវាស់ម៉ោងរតនត្រ័យក្នុងសាសនាព្រាហ្មណ៍ឬសាសនាហិណ្ឌូហ្នឹងប្រទេសកម្ពុជាយើងមានសាសនាព្រាហ្មណ៍ហ្នឹងចូលមកមុនគេរីកចម្រើនលូតលាស់ទឹកដីកម្ពុជាដូនតាយើងពីព្រេងនាយមកមើលលោកកសាងប្រាសាទអង្គរវត្តអង្គរអីទាំងអស់ប្រាសាទទាំងអស់សត្វតែជាវត្តរបស់សាសនាព្រាហ្មណ៍ទេគេកសាងឧទ្ទិសចំពោះសាសនាព្រាហ្មណ៍សាសនាប្រាសាទនៅលើទឹកដីកម្ពុជាយើងសៀមរាបចុះកំពង់ធំចុះតាកែវកំពតអីណាបាត់ដំបងអីទាំងអស់សត្វតែប្រាសាទហ្នឹងគេកសាងឧទ្ទិសចំពោះសាសនាព្រាហ្មណ៍គេកាន់សាសនាព្រាហ្មណ៍រតនត្រ័យក្នុងសាសនាព្រាហ្មណ៍ហ្នឹងមាន3ដូចរតនពុទ្ធសាសនាដែរប៉ុន្តែរតនៈក្នុងសាសនាដទៃទៀតមានតែមួយមួយទេដូចសាសនាគ្រីស្ទានមូស្លីមមានតែមួយទេតែព្រាហ្មណ៍មាន3ដូចយើងរតនត្រ័យក្នុងសាសនាព្រាហ្មណ៍ទី1គឺព្រះឥសូរទី2គឺព្រះព្រហ្មទី3គឺព្រះនរាយណ៍អារឹបច្រឡំទី1គឺព្រះឥសូរទី2គឺព្រះនរាយណ៍ទី3គឺព្រះព្រហ្មនឹងរតនត្រ័យក្នុងសាសនាព្រាហ្មណ៍ព្រះឥសូរព្រះនរាយណ៍ព្រះព្រហ្មមិនជាមនុស្សទេណាញោមណាទេវតានៅលើមេឃនៅលើភ្នំកៃឡាសកំពូលកៃឡាសវិញអ្នកដែលផ្សព្វផ្សាយសាសនាគឺពួកព្រាហ្មណ៍ទេដែលជាមនុស្សព្រាហ្មណ៍មនុស្សដូចយើងអញ្ចឹងឯងជាអ្នកនាំពាក្យរបស់ព្រះអាទិទេពមានព្រះឥសូរព្រះព្រហ្មព្រះនរាយណ៍ព្រះព្រហ្មជាដើមដល់មនុស្សបើខុសគ្នាអញ្ចឹងខ្ញុំធៀបមើលពុទ្ធសាសនារតនត្រ័យជាមនុស្សដូចគ្នាទាំងអស់អត់មានជាប់ទាក់ទងក្នុងអតិទេពទេតែសាសនាព្រាហ្មណ៍អតិទេពទាំងអស់ពួកព្រាហ្មណ៍ទេដែលជាមនុស្សនឹងនាំយកពាក្យរបស់ព្រះមកទូលមានមកប្រកាសប្រាប់ដល់មនុស្សលោកនឹងថាព្រះប្រាប់ថាចេះព្រះប្រាប់ថាចោចោចោពួកព្រាហ្មណ៍ទេតាមពិតទៅព្រះឥសូរព្រះនរាយណ៍ព្រះព្រហ្មនោះមិនដែលមកសម្ដែងរូបកាយឲ្យមនុស្សលោកជាបរិស័ទអ្នកគោរពសាសនាឃើញអត់មានតែសោះមនុស្សដឹងអំពីព្រះស្គាល់ព្រះតាមតែពួកព្រាហ្មណ៍តែជាមនុស្សអ្នកនាំបន្តតាមការដែលសិក្សាទៅទៀតពួកព្រាហ្មណ៍ហ្នឹងក៏មិនដែលឃើញព្រះទៅទៀតបាទនេះគេសិក្សាពីទស្សនៈសាសនាហ្នឹងពួកព្រាហ្មណ៍ក៏មិនដែលឃើញព្រះទៅទៀតតាមពិតទៅពួកព្រាហ្មណ៍ទេជាអ្នកបង្កើតព្រះឥសូរព្រះនរាយណ៍ព្រះព្រហ្មហ្នឹងសាសនានឹងជាសាសនារបស់ព្រាហ្មណ៍ដែលជាមនុស្សទេបង្កើតប៉ុន្តែពួកព្រាហ្មណ៍ក៏នឹកថា បើថាសាសនារបស់គាត់ទៅជាមនុស្សទៅប្រកាសប្រាប់មនុស្សគេមិនសូវជឿមិនសូវគោរពទេបើអញ្ចឹងត្រូវបង្កើតឲ្យមានព្រះនៅពីលើគាត់ទៅទៀតដើម្បីឲ្យមនុស្សហ្នឹងគេជឿគេគោរពគាត់បង្កើតព្រះឥសូរព្រះនរាយព្រះព្រំនឹងឯងព្រះឥសូរនរាយព្រំនឹងតាមទស្សនៈដែលគេសិក្សាទៅថាមានតែឈ្មោះទៅអត់មានរូបអីទេគឺមានរូបតែមានតែឈ្មោះគឺពួកព្រាហ្មណ៍នឹងឯងអ្នកបង្កើតបានដោយសំដូចពាក្យដូនតាយើងនោះថាខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងព្រាហ្មណ៍ដែលជាកូនរបស់ព្រះនេះវាកើតព្រះឥសូរនរាយបានបង្កើតឥសូរនរាយហ្នឹងណាដើម្បីឲ្យគេគោរពរឿងហ្នឹងចឹងហើយពួកព្រាហ្មណ៍រៀបរាប់អំពីលក្ខណៈរបស់ព្រះទាំងបីមានរូបរាងកាយមិនមានមហិទ្ធិឫទ្ធិល្មិចហើយព្រះរតនត្រ័យក្នុងសាសនាព្រាហ្មណ៍ប្រពន្ធទាំងអស់ព្រះឥសូរក៏មានប្រពន្ធឲ្យឈ្មោះនាងអមានាងទូរកាឬគេហៅម្ចាស់ថ្លៃម្ចាស់ថ្លៃម្ចាស់ថ្លៃគឺនាងអមាហ្នឹងហើយអស្រាប់ព្រះនរាយមានប្រពន្ធឈ្មោះនាងលក្ស្មីព្រះព្រហ្មមានប្រពន្ធឈ្មោះសារស្វតីញោមមកមានប្រពន្ធទាំងអស់មានកូនទៀតមានកូនទៀតហើយបើគេថាបើស្រឡាញ់អ្នកណាត្រូវចិត្តណាអូឲ្យពោឲ្យជីឲ្យឯងមានឫទ្ធិមានអំណាចមានអាយុវែងយឺនយូរយ៉ាងណាធ្វើអីក៏មិនបានឲ្យពោហ្នឹងនេះអនុភាពរបស់រតនត្រ័យសាសនាព្រាហ្មណ៍តែអានឹងសត្វតពួកព្រាហ្មណ៍តើអ្នកទៅស្អីហ្នឹងខ្ញុំគិតមើលរតទាំងបីបើស្អប់អ្នកណាទៅបំផ្លាញអ្នកនឹងដាក់បណ្ដាសាឲ្យកើតជាសត្វដេរឆានឲ្យកើតជាដុំថ្មឲ្យកើតជាស្អីទៅពោរោគកើតធ្លុងកើតស្អីឲ្យកើតសត្វដេរឆានឲ្យដាក់បណ្ដាសាឲ្យកើតបើមិនសប្បាយចិត្តនឹងអ្នកណាតែបើសប្បាយចិត្តគិតចិត្តណាឲ្យពោឲ្យជ័យសត្វក្នុងទ្រឹស្ដីរបស់សាសនាញោមញាតបើយើងសិក្សាមានលោភៈទោសៈមោហៈរាគៈដោយតែមនុស្សធម្មតាយ៉ាងឯងព្រះខ្ញុំគិតមើលមកប្រពន្ធកូនក៏មានដូចតែគ្នាយើងថាព្រះមិនបើប្រពន្ធលោកបដិសេធទេមិនព្រះទេតែជីវិតអាណាកាចជាងយើងទៀតញោមខឹងណាណាហ៊ានទៅសម្លាប់គេព្រះតែខឹងណាណាទៅជាងការទៅសម្លាប់ខ្លួនឯងផ្ទាល់ដៃខ្លួនឯងហ្នឹងក្នុងសាសនាព្រះញោមមើលមកអាហ្នឹងសិក្សាវាខុសគ្នាចឹងហើយប្រពន្ធលោកថាកិរិយាមិនតេះដៀលអ្នកដតីកិរិយាមិនបៀតបៀនអ្នកដតីលោកបដៅអីចឹងឬឲ្យលះបង់រាគៈលោភៈទោសៈមោហៈនឹងចេញព្រះក្នុងសាសនាព្រាហ្មណ៍សុទ្ធតែប្រកបដោយលោភៈទោសៈមោហៈដូចគ្នាទាំងអស់សិក្សាទៅឃើញមិនចឹងអើយយ៉ាងម៉េចខ្ញុំគិតមើលមកវាខុសគ្នាចឹងពេលដល់ពីដើមមិនធ្លាប់គោរពបូជាសាសនាព្រាហ្មណ៍ដល់បញ្ញវន្តដូនតារបស់បញ្យើងលោកសិក្សាសាសនាសកលសាសនាព្រាហ្មណ៍លោកក៏សិក្សាសាសនាពុទ្ធលោកសិក្សាសាសនាអីក៏សិក្សាដល់លោករកហេតុផលទៅឃើញសាសនាព្រាហ្មណ៍នេះមានតែហេតុអត់ផលទេបើពុទ្ធសាសនាបានមានហេតុមានផលសាសនាដែលមានហេតុមានផលគឺត្រឹមត្រូវដែលមានតែហេតុអត់ផលគឺអត់ត្រឹមត្រូវទេឥឡូវនិយាយពីសាសនាដែលមានហេតុអត់ផលសាសនាព្រាហ្មណ៍សាសនាដទៃតែគេចង់បានអីគេបន់ស្រន់បួងសួងសុំឲ្យព្រះប្រទានឲ្យមិនមែនសាសនាមិនទេសាសនាដទៃក៏ដូចគ្នាដំណើរដូចគ្នាសុំឲ្យព្រះប្រទានឲ្យអានឹងជាហេតុដែលមនុស្សចង់បាននឹងជាហេតុសុំឲ្យព្រះជួយ តែមិនដែលឃើញព្រះដែលខ្លួនពាវនាវឲ្យជួយនឹងកាន់យកអីមកឲ្យអត់តែទេសគេតែបើអត់មានផលអីមានតែហេតុគ្មានផលអីតែសោះនឹងបានបុរាណដូនតាអ្នកប្រាជ្ញយើងលោកលុបចោលលោកឆែកជប់គោរពជប់កាន់ទៅសាសនាព្រាហ្មណ៍នៅស្រុកខ្មែរយើងនោះសាបរលាបអស់ហើយមិនមានទេនៅតែសាសនដ្ឋានប្រាសាទដែលជាវត្តអារាមសំបីប្រាសាទអង្គរវត្តហ្នឹងមិនមែនវត្តពុទ្ធសាសនាទេណាពីដើមកំណើតមកហ្នឹងវត្តសាសនាព្រាហ្មណ៍ទេគេកសាងដើម្បីថ្វាយទៅសាសនាព្រាហ្មណ៍និកាយវិស្ណុព្រះនរាយណ៍ហ្នឹងទេគេគេជាងពីខាងកើតគេធ្វើរូបព្រះអារូបអាយៈហើយនឹងទេវតាកោសមុទ្រទឹកដោះទេព្រះគឺព្រះនរាយណ៍ទេនៅលើនឹងសណ្ដែងដល់ក្រោយមកក៏សាសនាព្រាហ្មណ៍នៅសាបរលាបអស់ទៅសតវត្សទី16បានប្របាទអង្គច័ន្ទរាជាលោកកែច្នៃអង្គរវត្តវត្តសាសនាព្រាហ្មណ៍នោះឲ្យទៅជាវត្តពុទ្ធសាសនាទៅវិញកែច្នៃអញ្ចឹងមិនមែនវត្តពុទ្ធសាសនាទេពីមុនហ្នឹងគេកែប្រែប្រួលអញ្ចឹងយកមើលមកដូនតាក៏ថាវាអត់ប្រយោជន៍ក៏វែងចោលទៅហើយដល់ញោមញាតហ្នឹងលះបង់លទ្ធិសាសនាព្រាហ្មណ៍ទៅអត់បានសិក្សាពុទ្ធសាសនាទេឃើញទង្វើពីមុនមកហ្នឹងពោដែលធ្វើធ្វើតតតគ្នាស្មើនឹងកូនដើកនឹងឯងមិនដឹងអីនៅចេញពីដីមកអត់ឃើញអីថានឹងឯងម៉ែវាណាអត់ដល់ញោមបានរៀនឃើញថាពិធីនេះឯងជាពុទ្ធសាសនាហ្នឹងអានេះវិញចាវាខុសគ្នាអញ្ចឹងបញ្យល់ញោមញាតពីពុទ្ធសាសនានិងសាសនាព្រះឥឡូវយើងហ្នឹងកាន់សាសនាព្រាហ្មណ៍ហ្នឹងវាធ្ងន់ជាងពុទ្ធសាសនាទៀតប៉ុន្តែអ្នកដែលធ្វើនោះថានឹងឯងជាពុទ្ធសាសនាវិញចឹងបើអ្នកដែលយល់ថានឹងមិនពុទ្ធសាសនាគេឈប់ធ្វើហើយបើដូនតាម៉ែឪក៏ឈប់ធ្វើទៅហើយហ្នឹងអូញោមឲ្យបើនិយាយពីពួកព្រាហ្មណ៍មេសាសនាវិញក្នុងគម្ពីរបត្រៃបិដកពុទ្ធលោកសំដែងព្រាហ្មណ៍ខ្លះមានទ្រព្យសម្បត្តិគេហៅព្រាហ្មណមហាសាលមានសម្បត្តិ80កោដអុយព្រាហ្មណ៍មិនរកស៊ីអីណាបើគ្រាន់តែមេសាសនាគ្រាន់តែបដៅគេហើយមិនបានព្រាហ្មណ៍នឹងមានទ្រព្យសម្បត្តិច្រើនដល់80កោដថាតង្វាយសួយសាអាករហ្នឹងដែលមនុស្សបរិស័ទគេបូជាទៅព្រះអាទិទេពមានព្រះឯណាមកទទួលហ្នឹងនេះវាបានព្រាហ្មណ៍ហ្នឹងឯងគ្រឿងបូជាបានមកលើព្រាហ្មណ៍ទាំងអស់ញោមហ្នឹងពូព្រាហ្មណ៍ណាសាសនាហ្នឹងព្រោះយើងអ្នកកាន់ពុទ្ធសាសនាមិនដឹងថាពុទ្ធលោកឲ្យធ្វើអីហ្នឹងទៅបដិបត្តិទៅស៊ីតែផ្លែជ្រៃហ្នឹងផ្លែពោអត់ដឹងអត់ស្គាល់ផ្លែពោមិនស៊ីផ្លែពោអាហ្នឹងបញ្យល់ញោមញាតឲ្យយល់ពីសាសនាច្បាស់លាស់ពុទ្ធសាសនាស្រួលគោរពបដិបត្តិជាងអីទាំងអស់យើងសិក្សាទៅក្នុងពុទ្ធសាសនាមិនឃើញមានព្រះសម្មាសម្ពុទ្ធជាបើក្ដុំមកគ្រូតម្រូវទៀមទាយកអីពីបរិស័ទមិនមានតើតែសោះអត់មានតើតែសោះអត់មានទេសំទៀនអ៊ីផ្កាក៏មិនឃើញមានតម្រូវតែអ្នកឯងជ្រះថ្លាអថាគតវាត្រូវតែយកផ្កាយកទៀនធូបមកបូជាអថាគតអត់មានទេសួរតែអញ្ចឹងការបូជាទៀនធូបជីផ្កានេះកើតពីណាណាថាយើងបរិស័ទតាដែលជ្រះថ្លាចំពោះប្រតនត្រ័យហ្នឹងយើងចង់បានអីមកបូជាក៏បូជាទៅទៅតាមលទ្ធភាពដែលយើងមានហ្នឹងបើអត់ក៏អត់ទៅអានេះនិយាយគ្រឿងអាមិសបូជាណាពុទ្ធសាសនាលោកឲ្យតម្លៃពីបដិបត្តិបូជាទេបដិបត្តិបូជាគឺប្រព្រឹត្តតាមធម៌វិន័យដែលព្រះអង្គសម្ដែងក៏បដិបត្តិបូជាតែអាមិសបូជាអត់ទេអត់ទាមទារយកអីពីយើងតែមិនហាមទេបរិស័ទជ្រះថ្លាចង់បានអីបូជាក៏លោកមិនហាមដែរដល់បានទេញោមណាហើយការដែលជ្រះថ្លាបានបុណ្យបានអានិសង្សអីខ្លះដែរគ្រឿងបូជាហ្នឹង ក៏ប៉ុន្តែនឹងឲ្យចេញចាកសង្សារទុក្ខទៅបានដោយសារគ្រឿងបូជាហ្នឹងអត់ទេចេញចាកសង្សារទុក្ខបានទៅកាន់ព្រះរួចចាកទៅកាន់ព្រះនិព្វានតើតបដិបត្តិក្នុងសិលសមាធិបញ្ញាព្រះធ្វើអាហ្នឹងបានរួចប៉ុន្តែអត់មានទេឲ្យយើងមិនធ្វើឲ្យយើងលំបាកដោយសារលោកទេឥឡូវអាត្មានិយាយពីការចិញ្ចឹមជីវិតរបស់ព្រះពុទ្ធព្រះពុទ្ធលោកសម្ដែងថាសព្ពីសត្តាអាហារតតិកាសត្វទាំងឡាយទាំងពួងមានជីវិតរស់នៅបានព្រោះអាហារសត្វណាក៏ត្រូវការបរិភោគអាហារដែលជីវៀងអត់បានទេតើបានទេញោមណាអញ្ចឹងសួរទៅចាអាហាររបស់ព្រះពុទ្ធលោកតម្រូវឲ្យបរិស័ទយកមកប្រគេនលោកទេញោមណាអត់ទេអត់មានតែសោះញោមសួរចេះលោកបានអាហារពីណាមកបរិភោគរាល់ថ្ងៃណាតាអាហារបរិភោគឯងលោកទៅសុំគេទេព្រលឹមដាច់អរុណម៉ោង6ឡើងលោកស្លៀកស្បង់ដណ្ដប់ជីវរ3បាតចូលទៅកាន់ភូមិអ្នកស្រុកទេចូលទៅកាន់ភូមិអ្នកស្រុកទៅដល់ឈោមុខផ្ទះគេក៏អត់បានស្រែកទេញោមអើយអាត្មាមករកបាយដល់ថាមកយកបាយមកអត់ទេទៅឈោស្ងៀមស្ងៀមប៉ុន្តែអ្នកស្រុកគេដឹងថាអើយតែពួកសមណៈមកហើយនឹងមករកអាហារហើយរកផឹកហើយគេដឹងអញ្ចឹងអត់មានសមអីគេទេគេយកមកដាក់ឲ្យគេមានអីគេដាក់ឲ្យទៅហើយគេដាក់ឲ្យហើយមិនគេឲ្យនេះថាតែចង់បាននោះអីអត់មានទេអត់មានតែអត់សោះគេឲ្យអីបានមកយកអានោះមកបរិភោគបើញោមញាតដឹងហើយប្រជាជនតាមស្រុកស្រែវាមានអ្នកមានសម្បត្តិទ្រព្យស្រុកស្ដំអ្នកវាមានមធ្យមខ្លះក៏អ្នកក្រកំសត់ទូរគាត់មែនទេទៅតែដល់លោកទៅរកអាហារទោះបីអ្នកកំសត់ទូរគាត់យកអាហារដែលក្រោតក្រៀនក្រោតក្រៀនគឺវាអត់ឆ្ងាញ់អត់អីមានជារស់ទេមកអ្នកក្រខ្ញុំដឹងហើយណាតែមកហូបប្រភេទណាដែលយកមកដាក់ក្នុងបាតលោកបាតហើយអត់ចាក់ចោលទេមែនហើយមកវាអត់ឆ្ងាញ់ទេវើចាក់ចោលទៅរកមកចុះអត់មែនមកណាតធ្លាក់ចូលក្នុងបាតហើយលោកយកមកបរិភោគបាតលោកពិចារណាថាណែម្ចាស់គេដែលគេយកបាយមកឲ្យលោកនេះគ្នាមានតែប៉ុណ្្នឹងឯគ្នាស្រែចម្ការដួលចុះក្រោកឡើងលទ្ធភាពគ្នាមានតែប៉ុណ្្នឹងឯងជ្រះថ្លាយកមកឲ្យយើងចុះយើងអត់បានធ្វើអីសោះក៏មកសុំគេមិនបរិភោគកើតណាបញ្ញាលោកណាលោកគិតចឹងយកមកបរិភោគបានវាសុំអត់ឲ្យច្រើនពេកទេសម្លឹងមើលតែល្មមតែឆ្អែតមកពេលឈប់ទៅសុំទៀតហើយយ៉ាងដល់ក្រោយមកព្រះសង្ឃយើងនេះទៅបិណ្ឌបាតស្វែងរកអាហារទៅមានការលោភលន់ចង់បានច្រើនណាស់ព្រះអង្គទ្រង់ជ្រាបបញ្ញត្តិថាពូភិក្ខុដែលទៅបិណ្ឌបាតអាហារគេច្រើនបំផុតត្រឹមមាត់បាតព្រមដូចយើងយកឈើគៀតឲ្យញោមវល់ស្រូវលក់ឲ្យចិនវល់ក្នុងតាវក្នុងកតាំងឲ្យតែដាក់ព្រឹកគេគៀឲ្យវាត្រឹមស្មើចេះក្នុងវិន័យប៉ុណ្ណឹងឯងអតិរេកច្រើនលើលោកតើឲ្យកំពុងលើសបាតចូលក្នុងលោភលន់ត្រូវអាបត្តិនេះញ៉ាំប្រពន្ធអត់ទេតែមកឆ្អែតឆ្អែតលោកឈប់ឲ្យរីកឆ្ងាញ់ក្តីឆ្ងាញ់ក្តីក្រូតក្រៀតក្តីតែចូលបានយកទៅបរិភោគបានញោមមកលោកអត់មានសុំអីពីញោមសោះអត់មានតម្រូវអីសោះដល់ទៅរកខ្លួនលោកតែអ្វីដែលលោកសុំញោមញាតពុទ្ធបរិស័ទនឹងនិយាយពីពុទ្ធលោកសុំវិញតែបានទេសុំឲ្យបរិស័ទទាំងឡាយគ្រប់គ្នាកុំធ្វើអំពើអាក្រក់ឈប់ធ្វើអំពើអាក្រក់ដែលជាធ្វើខ្មៅហ្នឹងលោកភិក្ខទោសៈមោហៈអីបញ្ញវិរិយ5អីណាញោមណានឹងជាសេចក្តីត្រូវការដែលពុទ្ធលោកសុំយើងណាពុទ្ធសុំឲ្យក្វែងចោលឡាហ្នឹងសុំឲ្យយើងធ្វើសេចក្តីល្អ បាលីថាអំពើអាក្រក់កម្មជាអកុសលឲ្យធ្វើកម្មជាកុសលអំពើអាក្រក់លោកថាកម្មខ្មៅអំពើល្អថាកម្មសហើយកុំឲ្យធ្វើកម្មខ្មៅតែធ្វើកម្មខ្មៅបានផលមកខ្មៅហើយហើយតែធ្វើកម្មសបានផលមកសនេះជាសេចក្តីដែលព្រះពុទ្ធលោកសំបរិស័ទពេញពេញយកសំហើយចុះខ្ញុំអ្វីដែលលោកសំយើងមានទៅអស់ទ្រព្យសម្បត្តិឲ្យយើងមិនមានអស់អីទេសុំឲ្យយើងរួចចាកទោសឲ្យបានទៅកាន់សុគតិសេចក្តីសុខក្នុងមនុស្សក្នុងសួគ៌ក្នុងនិព្វានឯនេះជាព្រះពុទ្ធលោកសុំដល់បានទេញោមណាញោមលំបានអពពុទ្ធលំបានតម្រូវឲ្យញោមយកអីទៅឲ្យលោកទេឬអត់ទេសោះសុំសុំបច្ច័យ4ពីញោមអត់មានសុំទេតែសុំឲ្យញោមឈប់ធ្វើអំពើអាក្រក់ដោយកាយដោយវាចាចិត្តសុំឲ្យធ្វើសេចក្តីល្អនេះជាសំណូមពរញោមមកស្រួលប៉ុណ្ណាអត់មានតម្រូវអីទេដល់យើងមិនយល់ដល់យើងមិនយល់វាចូលតែអារឿងសុំគេនឹងឯងសាសនាព្រាហ្មណ៍សុំគេទាំងអស់អភិធិសុំគេមានតែតែឈប់ឯណានៅអាត្មាឃើញណាយាយទេពណាឃើញមនុស្សទៅសុំឲ្យយាយទេពជួយតែមកកណោហ៎អាត្មាតែងធ្វើដំណើរទៅបន់ទៀនអីធ្វើណាណាឃើញអូយាយពីភ្លើងទៀនភ្លើងទូអីហីសឡោះយាយពីតង្វាយសពបែបតាមផ្លែឈើវេលង្កបាននឹកឃើញអើយាយទេពអីមានបន់អីខ្លាំងជាងអាត្មានេះអាត្មាក៏មិនដល់យាយទេពទេនេះយាយទេពគេយកមកបូជាឡើងកណោវិញនេះចានេះជំនឿអាហ្នឹងឯងជំនឿពុទ្ធសាសនាពុទ្ធលោកមិនបង្កប់ឲ្យធ្វើអីចឹងទេពេលទៅគោរពយាយទេពមិនគោរពរតនត្រ័យអាហ្នឹងខុសហើយទៅយករតនៈដតីមកជាទីពឹងទីរលឹកអាហ្នឹងចឹងបងញោមអាណាច្បាស់លើបើញោមញាតអ្នកស្ដាប់ធម៌ហ្នឹងគឺអ្នកច្រើនហើយប៉ុន្តែយល់ច្រើនសំដែងថែមទៀតឧបកាន់តែច្បាស់លើដែលស្អាតដោះជំរះឧបកាន់តែស្អាតទៅទៀតឲ្យស្អាតចេះដល់បានទេញោមណាឲ្យស្អាតចេះចឹងកុំមកវខ្វល់នឹងស្អីហ្នឹងធ្វើរបស់ប្រពុតលោកសំដែងហើយវាតាកតងតែនឹងខ្លួនយើងទេក៏មានតាកតងស្អីទេឬគ្មានឲ្យយើងទៅយកអតិភិបណាមកទីពឹងខំពីប្រពុតប្រធប្រសង្ឃហ្នឹងទេមានតែប៉ុណ្្នឹងឯងប្រពុតជាអ្នកសំដែងធ្វើប្រាជ្ញព្រះធម៌ហ្នឹងដែលឲ្យយើងបដិបត្តិហ្នឹងហើយនឹងប្រសង្ឃមានប៉ុណ្ណោះដល់ទេអត់មានទេនេះសូមឲ្យញោមញាតិជ្រាបអញ្ចឹងអាហ្នឹងជាវប្បធម៌របស់ពុទ្ធសាសនាវប្បបាលីប្រែជាខ្មែរថាការសាបការប្រោះការដាំកុសការបណ្ដោះពូជហ្នឹងវប្បធម៌របស់ពុទ្ធសាសនាគឺសិលសមាធិបញ្ញាដល់បានទេញោមណាអានេះវប្បធម៌របស់ពុទ្ធសាសនាវប្បធម៌សាសនាដទៃក៏មានដូចតែគ្នាគឺវប្បធម៌សាសនាដទៃគឺបួងសួងបន់ស្រន់សុំឲ្យអាទិទេពជួយទាំងអស់ហ្នឹងវប្បធម៌សាសនាដទៃឬយើងត្រូវការវប្បធម៌ពុទ្ធសាសនាតើឬចេះតែសវាស្អីក៏ធ្វើស្អីក៏ធ្វើដែលបើអត់ច្បាស់លាស់អីបន្តិចបន្តួចនេះអញ្ចឹងហើយបុរាណដូនតាលោកទៅឆាចាប់ត្រីដៃពីរតន្រាហាមចាប់ត្រីដៃពីរដៃមួយខាងចាប់ត្រីមួយមួយខាងចាប់ត្រីចង់បានផលទាំងពីរតម្រាហាមអយងកាមហាមមិនឈ្នះឃើញទេពុទ្ធសាសនាជាទួងកចាក់អង្គចោលទៅយងកាមហាមមិនឈ្នះឃើញតម្រៃជុះទៅជុះតាមតម្រៃចង់ឲ្យលមក់វធំនៃតម្រៃឃើញតម្រៃជុះទៅជុះតាមកងរយាបន់ប្រព្រះហ្នឹងតើបើទៅសំពីឲ្យប្រយ៉ាបណាណាបានទេបានជឿពុទ្ធសាសនាបើដល់នោះទៅសំពីប្រយ៉ាប ប្រយ៉ាបហ្នឹងគឺអរៈទឹកដែលអ្នកតន្លេគេតែងតែធ្វើខ្ទមប្រយ៉ាបគេមួយដាក់ក្នុងរៀនហ្នឹងគេថាអរៈទឹកគេតែងបន់ស្រន់ឲ្យប្រយ៉ាបនោះទៅជួយដេញត្រីឲ្យមកចូលលបចូលមងគេបានច្រើនដល់បានទេហ៎ព្រះទៅសំពះប្រយ៉ាបហើយអាចាប់ត្រីដៃពីរតន្រាហាមណាញោមណាទៅតែងតាតាងឬអាត្រីដៃពីរនេះមានអាត្មាមានរឿងអាចារ្យវត្តអាត្មានេះអាចារ្យអួនណាពីសង្គមចាស់ណាគាត់ទៅបត់ជើងក្នុងព្រៃដល់គាត់ទៅបត់ជើងไปគេអាសំភួននោះវាដេញគ្នាមកដេញគ្នាមកដេញខំនេះណាមកមកគាត់ទៅចាប់អាកំភួនចាប់ដៃទាំងពីរដៃមួយចាប់កំភួនមួយដៃមួយកំភួនអាកំភួនសត្វស្កាហ្នឹងណាញោមណាចាប់ចេះដល់ចាប់ត្រីដែរទាំងចាប់អាកំភួនមកហាក់មួយមួយដល់ក្រោកឡើងមកដៃណាស្លៀកខោគាត់ទៅបត់ជើងអូជាប់ដៃអស់បានដៃណាស្លៀកខោតើតែងតតាំងម្នាក់ឯងហ្នឹងឯងទេចាប់ដៃទាំងពីរហើយយើងចាប់ត្រីដៃទាំងពីរបាននេះទៅកាន់សាសនាដល់ទៅពីរហ្នឹងចាប់នេះកាន់សាសនាពីរសាសនាពុទ្ធបង្រៀនឲ្យធ្វើការបានផលសាសនាព្រាហ្មណ៍បង្រៀនឲ្យសមាធិទេពទានបានផលញោមមើលវាខុសគ្នាអញ្ចឹងចាំបើញោមសមាធិទេបានហើយចាំពិបាកមកកាន់ពុទ្ធសាសនាអីឲ្យវាលំបាកកាន់តែមួយអញ្ចឹងទៅចាំបើកាន់ពុទ្ធសាសនាត្រឹមត្រូវល្អហើយសាសនាដែលពុទ្ធលោកបង្រៀនឲ្យធ្វើការត្រូវចាំទៅកាន់ស្អីអាហ្នឹងខ្ញុំគិតមើលតាំងពីវាខុសគ្នាចាំទៅកាន់អីចាំជាចាប់ត្រីដៃអីតាំងពីហ្នឹងចាប់តែមួយអញ្ចឹងបាទឬអារឿងដែលពុទ្ធលោកបង្រៀនឲ្យធ្វើការនេះច្បាស់លាស់ណាស់ពុទ្ធសាសនាជីវិតរបស់មនុស្សបើមិនធ្វើការអត់រស់បានទេគ្មានទ្រព្យគ្មានសម្បត្តិគ្មានសពណាមួយនឹងកើតមានដល់ទេនឹងជាពុទ្ធិការបស់ពុទ្ធញោមឮទេកាយកម្មវិច័យកម្មមโนកម្មបល័យកាយកម្មធ្វើការដោយកាយវិច័យកម្មធ្វើដោយសម្ដីមโนកម្មធ្វើដោយចិត្តញោមមើលមនុស្សលោកគឺប្រើទ្វាទាំង3ហ្នឹងឯងចេះដឹងអីក៏កើតពីការរៀនការសូត្រណាតែកាយចិត្តប៉ុណ្ណាមានស្អីខុសពីនោះពុទ្ធសាសនាធ្វើការតែមិនបង្រៀនឲ្យដល់សំគេអីដល់ញោមមិនដឹងក៏ចាតែទៅសំគេហ្នឹងវាប្រឆាស្មានតែនឹងអីពុទ្ធសាសនាអត់ទេប៉ុន្តែអាត្មានិយាយនេះអាត្មាមិនបានទៅបៀតបៀនអ្នកដែលកាន់សាសនាព្រាហ្មណ៍ទេតែពុទ្ធបរិស័ទទេអាអ្នកណាជំនឿហ្នឹងគេកាន់ទៅព្រាហ្មណ៍គេកាន់ទៅគេបួងសួងសុំអីទៅប៉ុន្តែសម្រាប់អ្នកកាន់ពុទ្ធសាសនាពុទ្ធលោកបង្រៀនទៅតែកុំទៅធ្វើអីហ្នឹងដល់បានទេហើយមួយណាឲ្យច្បាស់បើទៅចាប់ដៃទាំងពីរអញ្ចឹងនេះស្អីបានពុទ្ធសាសនាងាយស្រួលណាស់តែប៉ុណ្្នឹងឯងធ្វើព្រះអង្គសម្ដែងឲ្យយើងអប់រំតែកាយវាចាចិត្តយើងឲ្យស្អាតព្រោះកាយវាចាចិត្តរបស់មនុស្សកើតមកវាអត់ស្អាតទេវាជាប់ដោយកិលេសគ្រឿងស្មោកគ្រោកមកទាំងអស់កិលេសគឺគ្រឿងធ្វើឲ្យសៅហ្មងធ្វើដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងមកសិលសិលហ្នឹងឲ្យកម្ចាត់កិលេសដែលវាកើតក្នុងកាយក្នុងវាចានឹងអាក្រក់ដោយកាយវាចាឲ្យកម្ចាត់ដោយសិលបានពុទ្ធសាសនាថាសិលជាទីពឹងខាងដើមរបស់មនុស្សសិលនឹងជាមេត្តារបស់ធម៌ដែលល្អហ្នឹងសិលជាប្រមុខរបស់ធម៌ទាំងឡាយទាំងពួងបានយើងបរិស័ទគេថាធ្វើអីត្រូវសមាទានសិលសម្អាតកាយវាចាឲ្យស្អាតទៅអានេះលំអខាងដើមសិលនឹងកម្ចាត់កិលេសក្រោធក្រៀតសមាធិកម្ចាត់ចិនកណ្បញ្ញាកម្ចាត់កិលេសចិនល្អិតអស់បីប៉ុណ្ណឹងឯងកម្ចាត់កិលេសគ្រឿងសៅមងទាំង3ហ្នឹងស្អាតព្រោះវាអស់កិលេសហើយបានសេចក្តីសុខថាពុទ្ធមានតែប៉ុណ្ណឹងឯងហើយយើងយកគិតមើលមកដល់យើងយល់ពីពុទ្ធសាសនាទៅងាយស្រួលជាទីបំផុតនឹងការបដិបត្តិហ្នឹងមិនខ្វល់អីទេតែចំណុច សង្ខេបប្រាប់ញោមប្រអស់ម៉ោងហើយម៉ោង9ហើយ5នាទីហើយពុទ្ធសាសនាមិនទាក់ទងអីនឹងខ្មោចទេគ្មានទាក់ទងអីនឹងខ្មោចស្អោះចេះញោមថាបើមិនទាក់ទងខ្មោចមិនក៏អ្នកម្ចាស់ដើមបុណ្យមកធ្វើបុណ្យបញ្ចុះខ្មោចឪហ្នឹងតែតែអានឹងកូនតែមនុស្សរស់តែគេធ្វើខ្មោចឪក៏មានមកបញ្ចុះទៀតណាកូនទេមនុស្សរស់តែគេដឹងគេបញ្ចុះទៀតឆ្អឹងរបស់ឪមកទៅក្នុងចេតិយជាទីសក្ការៈបូជាហ្នឹងអត់ပြច្រឡំហ្នឹងណាអំពើនេះមនុស្សតែគេធ្វើហ្នឹងមិនខ្មោចទេអាហ្នឹងមួយសាសនាមិនទាក់ទងអីនឹងខ្មោចទេក្នុងព្រះធម្ម84000តែមិនឃើញកន្លែងណាពុទ្ធលោកសំដែងធ្វើទុកឲ្យខ្មោចបដិបត្តិអត់មានទេអាហ្នឹងមួយឃើញស្រាប់ទី2ពុទ្ធសាសនាមិនមែនជាធ្វើដើរសុំគេទេពុទ្ធអត់មានឲ្យដើរសុំគេទេតាមបានទេអត់មានទៅសុំឲ្យណានាជួយឲ្យខ្លួនឯងជួយខ្លួនឯងនេះតែអត្តនោអ្នកទៅខ្លួនខ្លួនឯងជួយខ្លួនឯងជាពាក្យញោមមកញោមមានចំណេះចេះដឹងមានទ្រព្យមានសម្បត្តិទាំងបានកើតពីណានានឹងកើតតែពីខ្លួនឯងអ្នកធ្វើតែទាំងអស់មានណានាខុសពីខ្លួនអត់មានទេបានពុទ្ធសាសនាទាក់ទងតែនៅមនុស្សរស់ទាក់ទងទៅនឹងកាយវាចាចិត្តរបស់មនុស្សឲ្យមនុស្សសម្អាតកាយវាចាចិត្តខ្លួនឲ្យស្អាតប៉ុណ្ណឹងមានតែប៉ុណ្ណឹងតែដល់ទីពីនោះព្រះសម្មាសម្ពុទ្ធទ្រង់បង្រៀនមនុស្សឲ្យជួយគ្នាឲ្យជួយគ្នាបាលីថាសង្ឃហៈសង្គ្រោះជួយនេះជាពាក្យទូលមានរបស់ព្រះពុទ្ធព្រះអង្គបង្រៀនម៉ែឪឲ្យជួយសង្គ្រោះកូនបង្រៀនម៉ែឪឲ្យសង្គ្រោះកូនបង្រៀនកូនឲ្យសង្គ្រោះម៉ែឪវិញបង្រៀនប្តីឲ្យសង្គ្រោះប្រពន្ធបង្រៀនប្រពន្ធឲ្យសង្គ្រោះប្តីបង្រៀនចវាយនាយឲ្យសង្គ្រោះកម្មករបង្រៀនសមករកម្មករឲ្យសង្គ្រោះចវាយនាយបង្រៀនឲ្យពួកសមណៈសង្គ្រោះបរិស័ទបង្រៀនបរិស័ទសង្គ្រោះសមណៈវិញប្រពន្ធពុទ្ធសាសនាគឺលោកឲ្យជួយគ្នារវាងមនុស្សនិងមនុស្សទេណាបងហើយសង្ឃៈធ្វើបាននឹងបើពុទ្ធលោកបង្រៀនអញ្ចឹងប៉ុណ្ណឹងបានហើយបែរតែមុំស្ដាប់បានបានចាំប៉ុនណាក្រោយទៅទេទៀតបាទអើបាទសាធុបើតាមតែបានចាំប៉ុនក្រោយមកមុនទៅទេទៀតចឹងបញ្ចប់ដល់ថ្ងៃនេះការងារនោះវាច្រើនផងអាត្មាថាម៉ោង9នេះត្រូវបានដែរបើត្រូវធ្វើដំណើរទៅខេត្តកំពង់ចាមទៀតប៉ុណ្ណឹងហើយលោកអ្នកម្ចាស់បនសំណែល្មមហើយណាច្រើនចឹងទេក៏អត់ចាំអត់ប្រយោជន៍ទេអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបន់បញ្ចុះអធិធាតុរបស់លោកអ្នកម្ចាស់ដើមបន់ក្នុងវេលាព្រឹកនេះក៏ល្មមគួរសមតាមកាលនឹងវេលាហើយតែមុននឹងបញ្ចប់ធ្វើទេសនាក៏ឧទ្ទិសកុសលផលបុណ្យដែលកើតពីធម្មទាននេះជូនចំពោះបុព្វការីជនរបស់ញោមញាតលោកចាស់បុណ្យនឹងមានឧបាសកគឹមជាងជាដើមនឹងហើយនឹងញាតអាសពគ្រប់សន្តានញោមញាតដែលអញ្ជើញមកអនុមោទនាក៏មានបុព្វការីជនដែលផ្សព្វផ្សាយកុសលទៅបានគ្រប់ទាំងអស់គ្នាមិនមែនបានតាក្រុមគ្រួសារអ្នកម្ចាស់ដើមបុណ្យទេបើបានគ្រប់គ្នាទាំងអស់ផ្សព្វផ្សាយនៅធម្មទាននឹងជូនចំពោះបុព្វការីជនទាំងឡាយដែលមានឧបាសកគឹមជាងនឹងញាតិកាសពគ្រប់សន្តានទាំងអស់ដែលលោកលះលោកទៅហើយសូមឲ្យលោកអនុមោទនានៅកុសលផលបុណ្យដែលកូនចៅប្រុសស្រីទាំងអស់ទិជូនទៅក្នុងពេលវេលានេះដោយសេចក្តីរីករាយលោកអ្នកទាំងឡាយនៅប្រាថ្នាយ៉ាងណាក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនៅចោម្យ៉ាងទៀតសូមជូនពរសពសាទុកាដល់ញោមញាតិពុទ្ធបរិច្ចាគសត្វពោដែលអាត្មាជូនក្នុងឱកាសនេះគឺជូនរបស់ដែលប្រសើរគឺបញ្ញាស្ដាប់ទទេសនានឹងចម្រើនបញ្ញាតាមបានទេញោមណា ហើយបញ្យល់ពីពាក្យបញ្ញាទៀតស្អីបញ្ញាជាភាសាបាលីភាសាសំស្ក្រឹតថាប្រាជ្ញា ប្រែជាខ្មែរថាសេចក្តីដឹងទូទៅញោមស្គាល់អីអាហ្នឹងហៅបញ្ញាអាដែលមិនស្គាល់អត់បញ្ញាទេតែបានទេហើយបញ្ញាគឺស្គាល់គឺដឹងរបស់ពិតឃើញមនុស្សប្រុសដឹងថាហ្នឹងប្រុសស្រីដឹងថាស្រីឧទាហរណ៍អាហ្នឹងបញ្ញាឃើញអីស្គាល់អាហ្នឹងជាបញ្ញាអ្វីដែលឃើញហើយមិនស្គាល់ហ្នឹងមិនមែនបញ្ញាទេពុទ្ធសាសនាគឺត្រូវសន្សំបញ្ញាតាមបានទេញោមណាព្រះពុទ្ធលោកសំដែងថាបញ្ញាអ្នករៀនហ្នឹងរតនំអញ្ចឹងតែបញ្ញាហ្នឹងជារតនៈវត្ថុរបស់មនុស្សនឹងមួយហើយបញ្ញានេះអាគ្រប់គ្រងមនុស្សនឹងឲ្យបានសេចក្តីសុខបញ្ញានេះបុគ្គលដែលមនុស្សដែលមានជីវិតរស់នៅប្រកបដោយបញ្ញាជាជីវិតដ៏ប្រសើរបំផុតមានបញ្ញាជីវិតប្រសើរហើយបញ្ញានឹងជាពន្លឺនៅលើផែនដីលើលោកនេះអញ្ចឹងសូមឲ្យញោមញាតិជ្រាបបញ្ញានឹងធ្វើឲ្យមនុស្សបរិសុទ្ធស្អាតបានដោយសារបញ្ញាតែមានបញ្ញាអត់ស្អាតទេសិលក៏មានសិរីក៏មានធ្វើរបស់សប្បុរសក៏ទទួលអត់បានព្រោះយើងអត់បញ្ញាអ្នករសាសិលគឺគេមានបញ្ញាគេយល់ហេតុផលអាសិរីសួស្តីគេធ្វើឲ្យជីវិតគេបានសុខសប្បាយក្នុងមនុស្សព្រោះទ្រព្យសម្បត្តិគេមានបញ្ញាគេរកទ្រព្យសម្បត្តិបានអញ្ចឹងអានឹងព្រះពុទ្ធលោកសម្ដែងធ្វើរបស់សប្បុរសធ្វើដែលព្រះពុទ្ធជាមនុស្សសប្បុរសលោកសម្ដែងហើយអ្នកមានបញ្ញាចូលចិត្តស្ដាប់យកបានពេញចិត្តតែអ្នកមិនមានបញ្ញាអត់ចូលចិត្តទេធ្វើប្រយោជន៍ទាំងបីអត់ឲ្យកើតមានបានទេចាំសូមឲ្យតែញោមញាតមានបញ្ញាអត់ឲ្យញោមញាតសម្បត្តិទ្រព្យទេបើសម្បត្តិឲ្យមានសម្បត្តិបញ្ញាជាសម្បត្តិឲ្យញោមទៅរកទ្រព្យខ្លួនឯងទៅស្បានទេអាត្មាឲ្យពោតែញោមមានទ្រព្យមានសម្បត្តិអត់ប្រយោជន៍អីទេបងថាឲ្យមានប្រយោជន៍ទៅរកទ្រព្យខ្លួនឯងគេធ្វើទេសនាក្នុងឱកាសនេះក៏សន្មត់ថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង។